អ្នកខ្ញុំពិតជាមានអារម្មណ៍តក់ស្លុតនិងរន្ធត់ជាខ្លាំងនៅពេលដែលឃើញព័ត៌មាននៅតាមបណ្ដាញសង្គមឃើញគេសារប្រងព្រឹត្តនិយាយអំពីសោកនាដកម្មដែលបុគ្គលិកធនាគារជានារីភេទគាត់ធ្វើការងារនៅខាងក្រៅចោះជួបអតិថិជនតាមភូមិឋានអ្នកខ្ញុំសូមចូលរួមរំលែកទុក្ខចំពោះក្រុមគ្រួសារនៃសពផងនិងសូមបួងសួងដល់វិញ្ញាណក្ខន្ធនៃសពសូមបានទៅកាន់ទីសុគតិភពផងចុះសម្រាប់វីដេអូនេះនាងខ្ញុំធ្វើឡើងក្នុងគោលបំណងចង់ឲ្យបងប្អូនខ្មែរយើងទាំងអស់មេត្តាគោរពស្រឡាញ់ផ្ដល់តម្លៃនិងគាំពៀយើងខ្ញុំជានារីដែលធ្វើការងារក្នុងការចោះជួបអតិថិជនតែម្នាក់ឯងពុំគួរសោះឡើយយើងគួរតែផ្ដល់ជាចំនួនបុគ្គលិកទៅជាមួយគ្នាឲ្យបានគ្នា2នាក់យ៉ាងតិចបំផុតនាងខ្ញុំយល់អារម្មណ៍មួយនេះព្រោះនាងខ្ញុំធ្វើការងារនេះរយៈពេលជាង5ឆ្នាំហើយការងារនេះមិនមែនជាការងារដែលងាយស្រួលឡើយយើងតស៊ូអត់ធ្មត់អំណត់មិនថាក្តៅមិនថាត្រជាក់មិនថាភ្លៀងមិនថាខ្យល់មិនថាផ្លូវលំបាកចំពោះអតិថិជនវិញមានគ្រប់ចំពោះគ្រប់បែបយ៉ាងមានកាចមានស្លូតមានខឹងមានឌៀលមានជេរគ្រប់បែបយ៉ាងសួរថាហេតុអីបានជាយើងជានារីហ៊ានម្លេះហ៊ានធ្វើការងារនឹងតែម្នាក់ឯងបងប្អូនទំនួលខុសត្រូវបន្ទុកកត្តាជីវភាពរបស់មនុស្សម្នាក់ៗមិនដូចគ្នាទេក្នុងវីដេអូនេះដែរខ្ញុំសូមអភ័យទោសបើសិនជាក្នុងការផុសទៅចំទីតាំងរបស់បងប្អូនឬក៏ទីតាំងរបស់ក្រុមហ៊ុនណាមួយដែលខ្ញុំផុសឡើងដោយអចេតនាគឺខ្ញុំសូមខន្តីអភ័យទោសហើយក៏សូមសំណូមពរដល់បងប្អូនទាំងអស់គោរពឲ្យតម្លៃយើងជានារីយើងជាអ្នកធ្វើការជួបប្រទេសជនខាងក្រៅផងនិងជួយមើលថែគាំពៀពួកគាត់ផង